បដាមានអន្តរជាតិនៅពេលនេះគឺពាក់ព័ន្ធទៅនឹងចំនួនអ្នកស្លាប់នៅក្នុងករណីបាញ់ប្រហារភេរកម្មយ៉ាងគគ្រឹកនៅប្រទេសរុស្ស៊ីគឺបានកាត់ដាល់93អ្នកខណៈដែលមនុស្សសរុបចំនួន11អ្នកត្រូវបានចាប់ខ្លួនដោយនៅក្នុងនោះរួមមានទាំងក្រុមកំភ្លើងចំនួន4អ្នកផងដែរ ប្រព័ន្ធផ្សព្វផ្សាយរុស្ស៊ីបានរាយការណ៍នៅថ្ងៃសៅរ៍នេះថាមនុស្សសរុបចំនួន11នាក់ក្នុងនោះរួមមានខ្មាំងកំភ្លើងទាំង4នាក់ផងដែរត្រូវបានចាប់ខ្លួនពាក់ព័ន្ធទៅនឹងករណីវាយប្រហារភេរវកម្មដបភ្នាក់ផ្អើលនៅទីក្រុងមូស្គូនៃប្រទេសរុស្ស៊ីកាលពីយប់ថ្ងៃសប្តាហ៍នេះនេះបតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី23ខែមីនាឆ្នាំ2024ដែលប្អိုက်លើសេចក្តីថ្លែងការណ៍របស់វិមានក្រំឡាំងបੰដាប្រព័ន្ធផ្សព្វផ្សាយរដ្ឋរុស្ស៊ីបារីការថាប្រធានទីភ្នាក់ងារ សន្តិសុខរុស្ស៊ី FBS បានជួបដំណឹងទៅកាន់ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin អំពីការឃាត់ខ្លួនបានមនុស្សសរុប16នាក់ក្នុងនោះរួមមានទាំងពួកភេរវករទាំង4នាក់ដែលបានធ្វើសកម្មភាពបាញ់ប្រហារផ្ទាល់ផងដែរតាមដើមនេះគណៈកម្មាធិការសិបអង្គរុស្ស៊ីបានទទួលបន្ទុកស៊ើបអង្កេតលើករណីឧក្រិដ្ឋកម្មធំធំបានដឹងថាចំនួនអ្នកស្លាប់ក្នុងហេតុការណ៍ភេរវកម្មនោះបានកើនឡើងដល់93នាក់ហើយបានប្រមាណថាទូលេខអាចនឹងបន្តកើនឡើងថែមទៀតក៏បញ្ជាក់ថាការ ជាប់ថ្ងៃសុកសប្តាហ៍នេះជនប្រដាប់ដោយអាវុធមួយក្រុមដែលពួកភេរវករ ISIS អះអាងថាជាសមាជិករបស់ខ្លួនបានធ្វើសកម្មភាពបាញ់ប្រហារលជនស៊ីវិលនៅឯអគារមជ្ឈមណ្ឌលប្រកមដិនត្រី Crocus City Hall មានចម្ងាយប្រហែល20គីឡូម៉ែត្រពីវិមានក្រំឡាំងក្រៅពីបណ្ដាឲ្យមនុស្សស្លាប់រាប់សិបនាក់និងរងរបួសលើស100នាក់ផ្សេងទៀតពួកភេរវករក៏បានបង្កឲ្យមានអាកិប័យយ៉ាងសន្ធោសន្ធៅនៅទីនោះផងដែរ